សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនកិលាជាតិនិងអន្តរជាតិថ្មីថ្មីពីឆាណែល YouTube ក៏ដូចជា Facebook Page ប្រដាល់ KH. នៅថ្ងៃនេះប្រដាល់ KH មានជាព័រមៀនថ្មីចែកជូនដល់ប្រិយមិត្តស្តាប់និងទស្សនាដែលតកតងទៅនឹងបាវិស័យកិលាបាល់ទាត់របស់កម្ពុជាវិញម្ដងពតជាអោះចាខ្លាំងណាស់អុយ16កម្ពុជាបានឈ្នះអុយ16អូស្ត្រាលី និងបន្តកីឡាសង្ឃឹមក្នុងពានរង្វាន់ ASIS U16 Championship ក្រុមជម្រើសជាតិអាយុក្រោម16ឆ្នាំកម្ពុជាបានអាចឈ្នះលើប្រទេសអូស្ត្រាលីដោយឡ ாட்ட ផល4ទល់នឹង2ក្នុងចំណូបទី2ប្រចាំពូល C នៃពានរង្វាន់បាល់ទាត់អាយុវ័យជំទង់អាស៊ានក្រោមអាយុក្រោម16ឆ្នាំនាល្ងាចថ្ងៃទី5ខែសីហាឆ្នាំ2022នេះ ការប្រកួតដ៏គ្របគ្រានេះគិតថាអូស្ត្រាលីមានព្រៀបជាងកម្ពុជាដោយសារតែការសម្បទាននិងកម្លាំងនោះប៉ុន្តែលេញមិនបាននឹងមួយនាទីស្រួលបួលផងកីឡាករខ្សែការពារស្លាបឆ្វេងរបស់កម្ពុជារ៉ាដាវីតបានទាត់បាល់បញ្ចូលទីទីពីរចំងាយនៅនាទីទី1ធ្វើឲ្យគ្របគ្រាមិនหนักស្មានដល់ថាកម្ពុជាអាចរកគ្រាប់បាល់នាំមុខអូស្ត្រាលីបានលឿនដល់ថ្នាក់នេះនោះទី ក្រឡាមកទៀតអ្វីដែលកាន់តែផ្ទុះការញាក់ផ្អើលខ្លាំងទៅខ្លាំងទៅគឺនៅនីតិទី23កីឡាករស៊ូមេងហុងរបស់កម្ពុជាបានរកគ្រាប់បាល់ទី2ឲ្យកម្ពុជានាំមុខអូស្ត្រាលីដោយលទ្ធផល2ទល់នឹង0លួចលដល់នីតិទី38កីឡាករអាយម៉ែនគូឡាស៊ីបានរកគ្រាប់បាល់មួយគ្រាប់ឲ្យអូស្ត្រាលីនិងរក្សាលទ្ធផលនៅតង់ទី1ដោយលទ្ធផល2 ចូលដល់មុខចលដាល់វគ្គទី2អូស្ត្រាលីបានព្យាយាមជាខ្លាំងដើម្បីរកគ្របបាល់តាមពីក្រោយជាមួយនឹងការដាក់សម្ពាធនិងគ្រប់គ្រងបាល់បានយ៉ាងច្បរប៉ុន្តែมันអាចធ្វើអ្វីបានមកលើកម្ពុជានោះទេនឹងកម្ពុជាបានបន្ទែមគ្របបាល់ទី3របស់ខ្លួនបានសម្រេចដោយកីឡាករស៊ុនមេកាការនៅនីតិ75ចូលដល់នីតិ83 អូស្ត្រាលីក៏តាមពីក្រោយបានមួយគ្រាប់ទៀតដោយ2ទល់នឹង3ដោយកីឡាករមិចហាទូលីប៉ុន្តែកម្ពុជាបានបដាច់បាទគ្របចិត្តជំនះនៅនីតិ90 + 1ដោយកីឡាករស៊ូមេងហុងនិងរះសារលដ្ឋផល4ទល់នឹង2ដល់ចប់ការប្រកួតតែម្ដងក្រោយឈ្នះ4ទល់នឹង2កម្ពុជាមាន3ពិន្ទុ កណៈប្រគួតបន្ទប់ត្រូវជួបជាមួយអុយ16មីយ៉ាន់ម៉ានៅថ្ងៃទី8ខែសីហាឆ្នាំ2022ដែលជាការប្រកួតកាត់សេចក្តីរកក្រុមឡើងទៅវគ្គបន្ទប់បាទអញ្ចឹងកម្ពុជាយើងបាទឈ្នះមួយប្រកួតមាន3បន្ទុកហើយឈ្នះក្រុមខ្លាំងតាមរងបាទឈ្នះអូស្ត្រាលីប្រវត្តិសាស្ត្រហើយប្រិមត្តបាទកម្ពុជាលេងបាល់ឲ្យដៃឈ្នះអូស្ត្រាលីនេះនេះគឺជាការប៉ັດបាទហើយឥឡូវយើងឈ្នះហើយប្រិមត្តបាទក៏ យើងឈ្នះនេះគឺឈ្នះឈុតតូចទៀតបាទហើយឈរជិតគេហ្នឹងគឺទូចទួជាងគេបាទអុយ16យើងដឹងស្រាប់ហើយបាទអុយ16កម្ពុជាគឺល្អណាស់បាទក៏ប៉ុន្តែបច្ចេកទេសអេមបាទកីឡាករណែសេរីក្រៅក្រៅនេះអុយ15អុយ16អីហ្នឹងបាទគឺល្អហ៎ពួកគាត់អាហ្នឹងយើងនិយាយការប៉တ်មិនមែនឈ្នះថាល្អណែចាញ់មិនល្អទេនិយាយរួមទៅចាញ់ឈ្នះក៏នៅតែគ្រប់ត្រូលដែរនឹងបានគេហៅថាហ្វេនប៉တ်ប្រកាសមិនឈ្នះបានគ្រប់ត្រូលចាញ់ នរមគ្រីជេអត់ទេតែអុយ16នេះប្រិមត្តខ្ញុំតាមដានគាត់តាមគាត់លេងអុយ15មកក្រុមគាត់ហ្នឹងបាទគាត់លេងអុយ15ហ្នឹងបាទឃើញថាគាត់មានភាពរីកចម្រើនបាទបើធៀបពីអុយ15ឡើងមកអុយ16នេះអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតូងតនឹងអុយ16កម្ពុជាបាទធ្វើឲ្យមានការភ្នាក់ផាល់ខ្លាំងណាស់បាទបន្ទាប់ពីបំបីកំណត់ត្រាប្រវត្តិសាស្ត្របាទឆ្នះអូស្ត្រាលីដោយលទ្ធផល4ទល់នឹង2ទៀតមែននីសៅជេ អាយ <alden> ប៉ <l swear> ាស់មីយ៉ាន់ម៉ាបាទហេងសុយឯកម្ពុជាយើងអាចនឹងឈ្នះមីយ៉ាន់ម៉ាទៀតក៏ថាបានដែរនេះគឺជាការប៉တ်អញ្ចឹងបងប្អូនទាំងអស់គ្នាតេទទួលបាទទៅនឹងព័ត៌មាននេះបងប្អូនចូលរួមបញ្ចេញបាទមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើកនោះត្រូវខុសដោយប្រការណាមួយក៏សូមខន្តេអភ័យទោសបាទពេញចិត្តនៅការផលិតជាវីដេអូនោះសូមកុំភ្លេចចុចពីជឿឬក៏ Subscribe ម្នាក់មួយផង ເປັນຖ້າປະລມິນນີ້ກໍຕ້ອງຕາລະໃບກໍក្រើກບາດວິໄສຄືກອບບາລທີ2ຂອງກໍາປູເຈຍគឺຕອດສະອາດນາບາກອບບາລທີ2ໂລງຕີ້ຈັງງາຍໂຕຕາມດອງບາໃຫ້ອຸຍ16ບາເລງສຸດປີຈັງງາຍໂຕໂຈລປີຕາມດອງໂອ້ຍບາອໍຈານາບາອໍຈານາເຈົ້າບາຝົນອໍຂະນີ້ແຕ່ຕ້ອງຕົນປະລມິນກໍມີແຕ່ປະປານນັ້ນໄດ້ຈະຈົງກ rau ບາສົມຈຸລຽນ